អគុណដែលតេតតទៅនឹងលោកងៅមេងជ្រួនអតីតអភិបាលក្រុងប៉ោយប៉ែតត្រូវបានប្រកាសចូលកាន់តំណែងជាអភិបាលរងខេត្តបន្ទាយមានជ័យលោកងៅមេងជ្រួនអតីតអភិបាលក្រុងប៉ោយប៉ែតត្រូវបានប្រកាសចូលកាន់តំណែងជាអភិបាលរងខេត្តបន្ទាយមានជ័យជាផ្លូវការចំនួនលោកស្រីច័ន្ទថេងដែលត្រូវបានផ្លាស់ប្តូរទៅក្រសួងមហាផ្ទៃនាថ្ងៃទី4ខែធ្នូឆ្នាំ2017ក្រៅបទប្បញ្ញត្តិភាពរបស់អាដាមប៉ាវហាំផានរដ្ឋលេខាធិការក្រសួងហាផ្ទៃចាក់តំណាងសម្ដេចកលាហោមសុខេនិងអាដាមស៊ូនបពអភិបាលខេត្តបន្ទាយមានជ័យចាត់ដライសម្រាប់តំណែងអភិបាលក្រុងប៉ោយប៉ែតថ្មីគឺត្រូវបានប្រកល់ជូនទៅកាន់លោកសានសៀងហូអភិបាលនៅក្នុងស្រុកអូជ្រៅពិធីប្រកាសនេះគឺបានចូលរួមពីថ្នាក់ដឹកនាំខេត្តថ្នាក់ដឹកនាំតឡាការថ្នាក់ដឹកនាំកងរាជអាវុធហត្ថប្រដាប់អាវុធប្រធានអនុប្រធានក្រៅយាល័យស្រុកក្រុងនិងមេឃុំចៅសង្កាត់ជុំវិញខេត្តចាលោកងៅមេងជ្រួនចាក៏បានបដិញ្ញាចិត្តគោរពនឹងការពារដាច់ខាតនៅចាភាពចាំបាច់ទៅលើចាបាវវចនជាតិគោរពទៅតាមការពាររដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដើរទៅតាមការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចនាយកហ៊ុនសែនជាប្រមុខនិងខិតខំបំពេញភារកិច្ចរបស់ខ្លួនឲ្យកាន់តែល្អប្រសើរឡើងស្របទៅតាមកម្មវិធីគោលនយោបាយរាជរដ្ឋាភិបាលរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋជាលោកបាវហាំផាត់រដ្ឋលេខាធិការក្រសួងហាផ្ទៃតំណាងសម្ដេចកលាហោមសុខេងក៏បានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះក្រុមចាប់ប្រឹក្សាខេត្តនិងគណៈអភិបាលខេត្តអញ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងមន្ទីរអង្គភាពពាក់ព័ន្ធនៅក្នុងខេត្តបន្ទាយមានជ័យដែលបានរួមសាមគ្គីសហការយ៉ាងសកម្មនៅក្នុងកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតកោដំណាក់កាលទី3របស់រាជរដ្ឋាភិបាលកម្ពុជាជំរុញនៅក្នុងការអភិវឌ្ឍនៅក្នុងខេត្តឲ្យមានការរីកចម្រើនទៅលើគ្រប់វិស័យនិងការរក្សាបាននៅសុខសន្តិភាពចាររក្សាបាននៅចាស់សុខសន្តិភាពស្ដាប់ធ្នាប់សាធារណៈទៅលើចាស់ការខិតខំប្រឹងប្រែងកសាងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទាំងនៅទីជនបទនិងនៅទីប្រជុំជនការលម្អសោភ័ណភាពជាក់ស្ដែងទៅលើអគារសាប្រជុំរបស់រដ្ឋបាលខេត្តអាដាមក៏បានធ្វើការណែនាំនិងជំរុញទៅដល់រដ្ឋបាលខេត្តត្រូវតែនាំគ្នាខិតខំថែរក្សាទៅលើសន្តិសុខស្ដាប់ធ្នាប់ទៅតាមព្រំដែននិងទៅតាមចាប់បណ្ដាបង្ការនិងទប់ស្កាត់ទៅលើបលល្មើសឆ្លងកាត់ព្រំដែនគ្រប់ប្រភេទឲ្យមានប្រសិទ្ធភាពខ្ពស់